សម្រាប់ព័ត៌មានជាបន្តទៀតតកតងទៅនឹងអគ្គនាយកទូរគមនាគមន៍កម្ពុជាបញ្ជាក់ថាប្រជាការពារភូមិជាកម្លាំងដ៏សំខាន់ចូលរួមជាមួយសមត្ថកិច្ចអាជ្ញាធរមូលដ្ឋានការពារសន្តិសុខសណ្ដាប់ធ្នាប់និងដាក់ចិត្តដាក់កាយបម្រើប្រជាជនចាត់ថ្លែងនៅក្នុងពិធីជួបសំណេះសំណាលជាមួយនឹងប្រជាការពារភូមិទាំង10ភូមិនៅក្នុងស្រុកស្អាងខេត្តកណ្ដាលនៅព្រឹកថ្ងៃទី22ខែកុម្ភៈឆ្នាំ2018នេះអាដាមសុនវីប្រធានភូរិរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកទូរគមនាគមន៍កម្ពុជាជាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយឃុំព្រែកគយក៏បានមានប្រសាសន៍ថាប្រជាការពារត្រូវតែយកចិត្តទុកដាក់ដាក់ទាំងកាយចូលរួមជាមួយនឹងសមត្ថកិច្ចអញ្ញាធមូលដ្ឋានដើម្បីអនុវត្តនូវគោលនយោបាយភូមិឃុំមានសុវត្ថិភាពទាំង9យ៉ាងរួមមានទី1គ្មានសកម្មភាពលួចឆក់ប្លន់គ្រប់ប្រភេទទី2គ្មានការផលិតការចែកចាយនិងការប្រើប្រាស់គ្រឿងញៀនដែលខុសច្បាប់ទី3គ្មានអំពើអនាចារជួញដូរស្ត្រីនិងកុមារនៅអំពើហឹង្សានៅក្នុងក្រមក្រសាលទី4គ្មានក្មេងទំនើងទី5គ្មានលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទនិងការប្រើអាវុធខុសច្បាប់និងបលល្មើសគ្រប់ប្រភេទទី6គ្មានគ្រោះថ្នាក់ចរាចរណ៍ទី7គ្មានគ្រោះថ្នាក់ដោយយន្តភ័ណ្ឌមិនទាន់ផ្ទុះទី8មានវិធានការទប់ស្កាត់គ្រប់គ្រងនិងឆ្លើយតបចំពោះគ្រោះមហន្តរាយប្រកបដោយប្រសិទ្ធភាពចំណែកទី9គ្មានការត្រួតពិនិត្យដោយខុសច្បាប់នៅក្នុងឱកាសនេះផងដែរអាដាមសុនវីក៏បានធ្វើការផ្ដាំផ្ញើនឹងការរំលឹកថាក្រោយពីបំពេញភារកិច្ចការងារជាប្រជាការពារយើងត្រូវតែគិតគូរថាយើងគឺជាកម្លាំងដ៏មានសារៈសំខាន់នៅក្នុងការជួយការពារសុវត្ថិភាពភូមិឃុំឲ្យបានល្អជូនទៅកាន់ប្រជាពលរដ្ឋនៅក្នុងឃុំចាំមិនឲ្យមានចោរលួចចោរប្លន់លបែងស៊ីសងក្មេងទំនើងក្មេងប្រើប្រាស់គ្រឿងញៀនជាដើមនៅក្នុងឱកាសនេះផងដែរអាដាមប្រធានភូរិរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកទូរគមនាគមន៍កម្ពុជានិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយឃុំព្រែកគយក៏បានធ្វើការផ្ដល់ផ្ញើទៅដល់បងប្អូនដែលជាកីឡាករជាតំពាំងស្ដងឫស្សីនិងជាយុវជនដែលមានកម្លាំងខ្លាំងក្លានៅក្នុងការប្រកួតដើម្បីយកជ័យជំនះជូនឃុំព្រែកគយក៏ដូចជាសាលាស្រុកស្អាងពីព្រោះថាឃុំព្រែកគយគឺជាបេះដូងរបស់ស្រុកស្អាងទាំងមូលកីឡាករនាំមកនូវសុខភាពនិងសាមគ្គីភាពល្អផងដែរចំណែកក្នុងការនេះផងដែរអាដាមចាសុនវីក៏បានជួយឧបត្ថម្ភនៅសម្ភារៈថវិកានៅក្នុងនោះរួមមានសម្ភារៈបំពាក់កីឡា25កំភ្លេមានខោអាវទាំងស្បែកជើងកីឡាឧបត្ថម្ភថវិកាជូនទៅដល់កីឡាករ25នាក់នៅក្នុងម្នាក់ៗទទួលបានថវិកាចំនួន 20,000 រៀលនិងឧបត្ថម្ភសម្ភារៈចាវឹកហាត់ទៅដល់គ្រូកីឡានិងឧបត្ថម្ភថវិកាចំនួន 1 លានរៀលដល់ក្រុមបាល់ទាត់ចំនួន 4 ក្រុមចានិងឧបត្ថម្ភទៅលើថវិកាជូនទៅដល់ប្រជាការពារភូមិទាំងមូលនិង10ភូមិចំនួន90នាក់នៅក្នុងម្នាក់ៗទទួលបានថវិកាចំនួន 20,000 រៀលចានឹងចែកជូនទៅដល់សម្ភារៈបាល់ទាត់ចំនួន4បាល់ផងដែរចាដល់ឡែកលោកប៉ាន់សេងបានឧបត្ថម្ភនៅនំប៉័ងចំនួន150នំផងដែរ